ឯកឧត្តមលោកឆៃអគ្គលេខាធិការរងនៃអគ្គលេខាធិការដ្ឋានព្រឹទ្ធសភានិងជាអនុប្រធានក្រុមការងារចុះជួយខណ្ឌជួយចង្វាតំណាងឯកឧត្តមអ៊ុំសរិទ្ធស្លាកក្រែនវីយូជាជាលើកទេពកោសល្យបទទី10របស់អស់លោកអ្នកនៅព្រឹទ្ធាធិការប្រមួនខែកញ្ញាឆ្នាំ2021មកភីនេះឯកឧត្តមលោកឆៃអគ្គលេខាធិការរងនៃអគ្គលេខាធិការដ្ឋានព្រឹទ្ធសភានិងជាអនុប្រធានក្រុមការងារចុះជួយខណ្ឌជួយចង្វាតំណាងឯកឧត្តមអ៊ុំសរិទ្ធប្រធានក្រុ
ចៅសង្កាត់ព្រៃលៀបធ្វើការចុះពិនិត្យសុខភាពនិងបើកថ្នាំជូនប្រជាពលរដ្ឋដោយមិនយកថវិកានៅក្នុងមូលដ្ឋានសង្កាត់ព្រៃលៀបចំនួន112នាក់ដែលកម្មវិធីនេះបានរៀបចំនិងសម្របសម្រួលដោយក្រុមប្រឹក្សាសង្កាត់និងសហភាពសហព័ន្ធយុវជនកម្ពុជាសង្កាត់ព្រៃលៀបព្រមទាំងប្រជាការពារសង្កាត់ស្ថិតក្នុងបរិវេណនៃសាលាបឋមសិក្សាខ្ទោភូមិខ្ទោសង្កាត់ព្រៃលៀបខណ្ឌជួយចង្វាររាជធានីភ្នំពេញក្នុងឱកាសនោះដែរឯកឧត្តមលោកឆៃបានមានប្រសាសន៍ផ្ដាំផ្ញើនិងថ្លែងអំណរគុណជាខ្លាំងចំពោះបងប្អូនប្រជាពលរដ្ឋទាំងអស់ដែលលោកបានអញ្ជើញមកពិនិត្យក៏ដូចជាគាំទ្រជឿជាក់លើអាជ្ញាធរមូលដ្ឋានសង្កាត់ព្រមទាំងបានលើកទឹកចិត្តឲ្យបងប្អូនប្រជាពលរដ្ឋចេះស្រឡាញ់និងថែរក្សាសុខភាពរបស់ខ្លួនឲ្យបានល្អដើម្បីបន្តរស់ជាមួយកូនចៅសាច់ញាតិនិងមើលការរីកចម្រើននៃប្រទេសជាតិបន្តទៅមុខទៀតជាមួយគ្នានោះដែរឯដំក៏បានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះអាជ្ញាធរសង្កាត់និងសហភាពសហព័ន្ធយុវជនកម្ពុជាព្រៃលៀបដែលតែងតែយកចិត្តទុកដាក់បញ្ហាសុខទុក្ខប្រជាពលរដ្ឋនិងតែងសហការបានយ៉ាងល្អជាមួយក្រុមការងារពេទ្យស្ម័គ្រចិត្តនានាដែលតែងមកពិនិត្យសុខភាពជូនប្រជាពលរដ្ឋដោយមិនយកថវិកានាពេលកន្លងមកក៏ជានាពេលនេះនឹងបានផ្ដាំផ្ញើដល់បងប្អូនយុវជននាឱកាសនោះឲ្យខិតខំបង្កើតសមត្ថភាពចំណេះដឹងនិងរៀនសូត្រពីវីរភាពនិងបទពិសោធន៍ការងារពីលោកអ៊ំពូមីងជាថ្នាក់ដឹកនាំមូលដ្ឋានចាស់ចាស់ក៏ដូចជាប្រឹងប្រែងជួយការងារមូលដ្ឋានដើម្បីអាចឆ្លៃយុវជនបន្តវេនដ៏មានសក្តានុពលនាថ្ងៃអនាគត Oh the Grammy school I like it very much this school has a good foundation with phonics with the very beginning of to learn for reading ចាជំរាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះនៅសាលារៀនក្រែនវីយូសាលារៀនក្រែនវីយូមានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាសស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀនក្រែនវីយូមានបញ្ចុះតម្លៃ 10% ទៅដល់ 30% វគ្គសិក្សាថ្មីគឺចាប់ផ្ដើមចូលរៀននៅថ្ងៃទី21ខែ4ឆ្នាំ2022មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះចូលរៀននៅសាលារៀនក្រែនវីយូគឺមានទីតាំងស្ថិតនៅខាងជើងវត្តទួលមានចម្ងាយ20ម៉ែត្រឬក៏អាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ070 438 439ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ078 438 439សូមអរគុណ